ប្រធានាធិបតីកូរ៉េខាងជើងបានអនុម័តធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរួមទាំងគោលនយោបាយកសាងកម្លាំងនុយក្លេអែររបស់ប្រទេសផងដែរហេតុជាវីអេកទីវិវិតកាន់តែរីករាយកាន់តែរស់រវើក ទីភ្នាក់ងារសារព័ត៌មានកណ្ដាលកូរ៉េខាងជើងKCNA បានរាយការណ៍ការពិធីពុតទី23ខែកញ្ញាថាសហភាពប្រជាជនកម្ពុជាដែលជារដ្ឋសហភាពរបស់ប្រទេសបានអនុម័តរបៀបវារៈសំខាន់ៗនៃការផ្ដល់ឋានៈរដ្ឋនុយក្លេអ៊ែរនិងគោលនយោបាយកម្លាំងនុយក្លេអ៊ែរចូលទៅក្នុងរដ្ឋធម្មនុញ្ញទន្ទឹមនោះមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានលើកឡើងក្នុងសម័យប្រជុំសហភានោះថាគោលនយោបាយនៃការកសាងកងកម្លាំងនុយក្លេអ៊ែរបា
ែលផ្ដល់នូវឥទ្ធិពលនយោបាយដ៏រឹងមាំដើម្បីបង្កើនសក្តានុពលការពារជាតិយ៉ាងសំខាន់ស្របពេលជាមួយគ្នានោះលោកគីមចុងអ៊ុនក៏បានអំពាវនាវឲ្យពន្យារការធ្វើទំនើបកម្មអាវុធនុយក្លេអ៊ែរដើម្បីរក្សាអធិប្រយោជន៍រារាំងជាយុទ្ធសាស្ត្រក៏ដូចជាស្នើឲ្យមន្ត្រីទាំងឡាយពង្រឹងសាមគ្គីភាពជាមួយបណ្ដាប្រទេសដែលប្រឆាំងសហរដ្ឋអាមេរិកនិងយុទ្ធសាស្ត្រអនុត្តរភាពលោកខាងលិចផងដែរបន្ថែមពីនេះមេដឹកនាំកូរ៉េខាងជើងថែមទាំងបានរីកគន់សម្ព័ន្ធភាពត្រីភាគីរវាងសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងផងដែរថាជាកំណែតម្រង់អាស៊ីរបស់អង្គការ NATO ខណៈការប្រកាសនេះធ្វើឡើងមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីកូរ៉េខាងត្បូងរៀបចំក្បួនព្យុហយាត្រាយោធាធំបំផុតរបស់ខ្លួនក្នុងរយៈពេល10ឆ្នាំប្រធានាធិបតីកូរ៉េខាងត្បូងលោកយូនសុកយុលបាននិយាយក្នុងព្រឹត្តិការណ៍នេះថាកូរ៉េខាងជើងត្រូវតែដឹងឲ្យច្បាស់ថាអាវុធនុយក្លេអ៊ែរនឹងមិនអាចធានាសន្តិសុខរបស់ពួកគេបានទេប្រសិនបើកូរ៉េខាងជើងប្រើអាវុធនុយក្លេអ៊ែរមែនការឆ្លើយតបដ៏លើសលប់ពីសម្ព័ន្ធភាពកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនឹងបញ្ចប់របបទីក្រុងព្យុងយ៉ាងគួរបញ្ជាក់ថាកូរ៉េខាងជើងបានធ្វើការសាកល្បងនុយក្លេអ៊ែរចំនួន6លើកមកហើយខណៈដែលខ្លាំងបំផុតនោះគឺក្នុងខែកញ្ញាឆ្នាំ2017ពោលគឺមានកម្លាំងប្រហែល100គីឡូតោនស្មើនឹងប្រហែល5នៃគ្រាប់បែកប៉ារ៉ាម៉ាណូដែលអាមេរិកទម្លាក់លើទីក្រុង Nagasaki របស់ប្រទេសជប៉ុនក្នុងឆ្នាំ1945